ណាដូចជារឿងខ្សែកថាស្រោចទឹកអីអីហ្នឹងវាមិនអាចជួយអីបានទេញាតិញោមណាគឺសត្វលោកនេះប្រព្រឹត្តទៅតាមកម្មណាខ្សែកថាហ្នឹងមានតែដឹងអីជួយអីកើតណាយើងនេះមនុស្សមានបញ្ញាចេះដឹងចេះគិតជួយខ្លួនឯងមិនបានផងទៅពឹងខ្សែកថាគិតឃើញណែប៉ុណ្ណឹងណាណាដែលយើងនេះមានចិត្តមានវិញ្ញាណមានបញ្ញាមានចំណេះរៀនដល់បរិញ្ញាបត្រមកសន្ធឹកជួយតែជីវិតខ្លួនឯងមិនបានផងទៅពឹងខ្សែកថាមើលគិតឃើញណែប៉ុណ្ណឹងមែនអត់នឹងដេកនៅផ្ទះឲ្យខ្សែកថាទៅរੋស៊ីទៅបើមិនបាច់បាយមែនណាណាស់ហើយអញ្ចឹងមនុស្សយើងមានសមត្ថភាពក្រៃលែងណាជាងអវ័យអវ័យទាំងអស់ណ៎អត់មានខ្សែកថានឹងមកសម្រាប់វាសនាឲ្យយើងទេគឺយើងខ្លួនឯងជាអ្នកសម្រាប់វាសនាឲ្យខ្លួនឯងអត់មានទឹកនឹងមកសម្រាប់វាសនាឲ្យយើងទេគឺយើងខ្លួនឯងជាអ្នកមានសមត្ថភាពជាអ្នកមានបញ្ញាហ្នឹងមែនថាខ្ញុំក្រដល់ហើយទៅរោចាខ្សែកថាយើងរោស៊ីមានហ្នឹងគ្រូខ្លះគាត់និយាយបើគាត់មានគាត់ចាឲ្យកូនគាត់មានអស់ហើយមានមុនយើងទៀតមែនអត់ហ្នឹងហើយហើយប៉ុណ្្នឹងក៏គិតមិនឃើញដែរណាណាតែដោយយើងដែលមានការយល់ខុសចោះងូតទឹកលាងបាបហ្នឹងណាបើសិនជាទឹកហ្នឹងលាងបាបបានដើកនៅក្នុងទឹកហ្នឹងមិនអស់បាបឲ្យព្រះអរហន្តអស់បាត់ហើយមែនអត់ត្រីនៅក្នុងទឹកហ្នឹងអស់គេលេះបាត់ហើយបើទឹកហ្នឹងវាលាងបាបបានប៉ុណ្្នឹងក៏គិតមិនឃើញដែរមែនណាហ្នឹងវាអញ្ចឹងអញ្ចឹងគឺថាយើងរៀនគិតអ្វីប្រកបដោយហេតុផលហ្នឹងមានអ្នកណាមានសមត្ថភាពក្រៃលែងជាងមនុស្សទៀតនៅលើផែនដីហ្នឹងគិតមើលមើលមនុស្សហ្នឹងគឺខ្លាំងហ្មងទៀតហ្នឹងសិក្សារៀនសូត្ររហូតអប់រំខ្លួនឯងឲ្យបានទៅជាព្រះអរហន្តអស្ចារ្យប្រពន្ធណាហ្នឹងអញ្ចឹងអញ្ចឹងញាតិញោមឈប់ទៅជឿមង្គលភ្នាក់ផ្អើលអីហ្នឹងទៅវាអត់បានជាការអីទេនឹងទៅពឹងអីទឹកណាទៅពឹងអីខ្សែកថាហ្នឹងវាអត់បានជាការអីទេឯងឯងទេទៅជិះលឿនឲ្យឡានចូលឡានហ្នឹងឡានជន់ងាប់តែអញ្ចឹងវាអត់មានខ្សែកថាហ្នឹងមកជួយអីបានទេណាប៉ាកែបំផុតហ្នឹងឲ្យជិះយឺតយឺតទៅមែនណាហ្នឹងហើយហើយវាចេះអញ្ចឹងមកទៀតណាមែនថាអូខ្ញុំអានខ្សែកថាវត្តឲ្យ120 140ខ្ញុំដាច់កង់មកធ្លាក់តាមផ្លោះងាប់មែនណាហ្នឹងដូច្នេះគឺខ្សែកថាបកាយបំផុតហ្នឹងគោរពច្បាប់ចរាចរណ៍កន្លែងណាគេឲ្យជិះលបឿនហុកហុកទៅកន្លែងណាខ្សែក៏ខ្សែទៅអាហ្នឹងឲ្យបកាយបំផុតអាប៉ណ្ណឹងគិតឃើញណែអញ្ចឹងហ្នឹងហើយខ្សែកថាដែលរោស៊ីមានបានហ្នឹងកុំខ្ជិលណាខំប្រឹងរោទៅមានហើយបានហើយហើយធ្វើទៀនការធ្វើទៀននេះគឺនាំមកនៅភោគៈសម្បត្តិនាំមកនៅទ្រព្យដោយការធ្វើទៀននឹងឯងទៀតហ្នឹងអញ្ចឹងគឺជំរះទៅណារឿងមង្គលភ្ញាក់ផ្អើលហ្នឹងបាច់ហត់ឯណាលាក់លាក់ទាំងថ្ងៃត្រង់រត់ទៅមើលគ្រូទាយអីអីទេណាគឺថាទាយឲ្យខ្លួនឯងទៅព្រះអង្គសម្ដែងប្រសង់លោកស្វាតជាយហើយពេលណាដែលសัตว์លោកធ្វើល្អដោយកាយដោយវាចាដោយចិត្តពេលនោះគឺជាអ្នកខត្តរិទ្ធល្អជាមង្គលល្អជាសេរីសួស្ដីល្អ
ហើយទៅស្រោចទឹកក៏ដោយបើមកផ្ទះឆ្លោះគ្នាវាដែរទៅល្អអីមែនអត់ណ៎ហ្នឹងអញ្ចឹងបានថាពុទ្ធបរិស័ទយើងរៀនទៅគឺយើងមានបញ្ញាយើងដឹងថាគឺខ្លួនយើងម្នាក់នឹងឯងដែលមានសមត្ថភាពកសាងខ្លួនឯងឲ្យបានសេចក្តីសុខនឹងមិនអាចផ្ញើសេចក្តីសុខទីពឹងសង្ឃឹមអីហ្នឹងទៅលើអីបានទេគឺយើងនឹងឯងដែលជាអ្នកធ្វើបុណ្យជាអ្នកបំពេញសេចក្តីល្អកសាងខ្លួនឯងឲ្យបានសេចក្តីសុខដោយខ្លួនឯងនឹងអញ្ចឹងវាអត់មានពឹងទៅលើអ្វីអ្វីដតីទៀតទេហ្នឹងគឺជាឧបាសកបុទមឧបាសករតនឧបាសកហើយទៀតនឹងនិយាយទៅយើងមិនមែនបន្ទោសអីគ្នាអ្នកនៅពាក្យខ្សែកថាហ្នឹងទេឬក៏នៅស្រោចទឹកអីទេយើងកាលដែលប្រអត់ដឹងហ្នឹងវាដូចតែគ្នាអញ្ចឹងណាមានរឿងរ៉ាវអីហ្នឹងគឺថារត់ហើយបន់សែនព្រេនអីអីសពគ្រប់បែបយ៉ាងហើយមនុស្សអញ្ចឹងមនុស្សយើងវាអត់ទីពឹងអញ្ចឹងកាលណាដែលមានសេចក្តីទុកគ្រប់សង្កត់ហើយរត់ទៅរោដើមឈើព្រៃភ្នំក្រំថ្មដើម្បីរកទីពឹងមនុស្សយើងអញ្ចឹងឯងដែលអត់បញ្ញាប៉ុន្តែដល់ទៅពេលយើងបានជួបធัวព្រះអង្គទីពឹងហ្នឹងគឺมันអាចរួចផុតចាកទុកបានទេបុគ្គលដែលដល់បរតនៈត្រៃជាទីពឹងហើយស្ដាប់ធัวឃើញនៅសច្ចៈធัวនេះទៅជាទីពឹងដល់ផុតដំជាទីពឹងដល់ផ្សេងចឹងគឺថាចង់បានទីពឹងដល់ពុទ្ធពធម៌ប្រសង់ជាទីពឹងនឹងរួចហើយស្ដាប់នៅធัวឃើញនៅសច្ចៈធัวឃើញសត្វលោកប្រព្រឹត្តទៅតាមកម្មនឹងឯងគឺមានទីពឹងអញ្ចឹងទៅវាត្រឡប់នៅការយល់ត្រូវអញ្ចឹងកុំរៀនជឿអីទៅពីខ្វះការពិចារណាដល់តាន់ទេអញ្ចឹងនឹងឯងកុំគេថាអូបារមីបងជ្រូកអីហ្នឹងមិនកើតទេវាអត់ទេជ្រូកនឹងជួយតែខ្លួនឯងអត់បានផងនឹងហើយយើងទៅយកជ្រូកជាទីពឹងនឹងបានផ្លូវអីបើលើកលែងទៅជ្រូកបណ្ឌិតទៅជ្រូកព្រះបរមពោធិសត្វបណ្ឌិតទៅទូមានដល់ព្រះរាជាទៀតណោះអានឹងបានបានអញ្ចឹងវានៅតែក្នុងការទូមានធัวតដែលនឹងទេនឹងហើយបើជ្រូកណាអត់មែនជាបណ្ឌិតទេចេះតែបាយទេបានទីពឹងអីបើជ្រូកនឹងមានអវាទសម្ដែងធัวដឹកនាំយើងឲ្យប្រព្រឹត្តក្នុងសុចរិតអានឹងជ្រូកនឹងបណ្ឌិតតែអានឹងយើងពឹងនៅធัวអញ្ចឹងទៀតនឹងអញ្ចឹងទៅគឺថាពុទ្ធបរិស័ទយើងនឹងគឺស្ដាប់នៅព្រះធัวមានបញ្ញាទៀតនឹងយើងកុំនៅចេះតែសម្អើសម្អៃទៅណាអីធ្វើផ្ទះអញ្ចេះទៅដាក់ជំនាញផ្ទះឡើងនេះទៅធ្វើជាក្រានបាយលីនេះទៅគេលោរូស៊ីមានបានហ្នឹងមានណាអ្នកភ្ញាក់ផ្អើក្នុងមង្គលភ្ញាក់ផ្អើនឹងសម្បូរណាធ្វើផ្ទះបាយអីហ្នឹងគឺថាត្រូវបាំងឲ្យចិត្តកុំឲ្យវាធ្លុះទៅក្រោយខំទ្រាប់វាចេញវាដែលចេញទៅណាវាបើយើងយកទៅលេងលបែងបានវាចេញអស់ដាក់តាន់ទេណាអញ្ចឹងហើយយើងវាចេះតែគិតអញ្ចឹងថាធ្វើផ្ទះមកឲ្យមើលពីមុខដល់ក្រោយទេខ្លាចទ្រាប់ហ្នឹងវាហូរពីមុខធ្លាយទៅក្រោយអស់អត់ដឹងគេធ្វើណែគេធ្វើឲ្យមើលពីមុខដល់ក្រោយហ្នឹងក្រែងលោយើងនៅក្រោយផ្ទះទៅគេដើរចូលពីមុខមកយើងវាមើលឃើញយល់ទេអញ្ចឹងហើយយើងវាខំប្រឹងបាំងថាកុំឲ្យវាធ្លាយពីមុខដល់ក្រោយខ្លាចទ្រាប់វាចេញតាមហ្នឹងហើយញាតិញោមជឿដែរណែកុំជឿអញ្ចឹងណាណែអ្នកណាប្រកែកទុកដាក់ទៅទ្រាប់វាជាប់នៅនឹងហើយហើយបើយើងខ្ជះខ្ជាយទេរោបាន10000ចាយ12000ទេបិទទ្វារប៉ុណ្ណាក៏វាធ្លាយទៅដែរយល់ទេចឹងហ្នឹងហើយអញ្ចឹងទៅគឺថាយើងស្ដាប់សិក្សារៀនសូត្រធម៌អាទៅគឺពុទ្ធបរិស័ទនឹងទុកចិត្តក្នុងសេចក្តីល្អណាសេចក្តីល្អដោយកាយដោយវាចាដោយចិត្តនឹងឯងទៅកាន់ទីណាក៏មានសេចក្តីសុខដែរមនុស្សនិងទេវតាស្រឡាញ់ទៀតហើយសេចក្តីចម្រើនវាកើតឡើងតាមនឹងហើយ
នឹងអញ្ចឹងគឺថាយើងស្ដាប់ព្រះធម៌ហ្នឹងគឺចម្រើនឡើងនៅបញ្ញាគឺថាយើងមានហេតុផលទៀតណាកុំឲ្យយើងខ្វះបញ្ញាទៅស្រាប់តែគេថាយ៉ាងនេះគេថាយ៉ាងនោះលើពាក្យអញ្ចឹងទៅហីតិចដូចគេមែនទៅអត់ហ៊ាននិយាយពីរឿងងាប់ឯងអត់ហ៊ាននិយាយពីរឿងក្រទេខ្លាចក្រតាមមាត់ណាបើសិនជានិយាយក្រក្រតាមមាត់និយាយមានមានតាមមាត់បាច់ទៅធ្វើអីទេនិយាយទៅពីរឿងមានទៅណាវាមានបាត់ហើយមិនអញ្ចឹងទេណាតែហេតុអញ្ចឹងមានឬអត់វាមិនដែលមានទេមិនដែលអ្នកណាអង្គុយនិយាយពីរឿងក្រហើយស្រាប់តែក្រហើយអ្នកណាអង្គុយនិយាយពីរឿងមានហើយស្រាប់តែមានហើយអ្នកណានិយាយពីរឿងងាប់ហើយស្រាប់តែងាប់ចុះអ្នកងាប់មកកណោហ្នឹងបាននិយាយពីរឿងងាប់ដែរនៅអត់និយាយផងអត់ហ៊ាននិយាយទេចង់តែរស់ប៉ុន្តែហេតុមកវាត្រូវដល់គឺស្លាប់ទៅតែម្ដងហ្នឹងអញ្ចឹងគឺថាយើងសិក្សារៀនសូត្រមកមានបញ្ញាបានព្រះអង្គសម្ដែងពីអត់ឲ្យមានរបស់ដតេជាទីពឹងទេគឺមានខ្លួនឯងជាទីពឹងអត្តទីបាអត្តសារណាមានខ្លួនឯងជាទីពឹងមានខ្លួនឯងជាទីរលឹកនឹងធម្មទីបាធម្មសារណាមានធัวជាទីពឹងធัวជាទីរលឹកហើយធัวជាទីពឹងហ្នឹងគឺរាប់តាំងពីកុសលធัวទៅសេចក្តីល្អដីល្អដែលយើងធ្វើដោយកាយដោយវាចាដោយចិត្តហ្នឹងនឹងឯងគឺជាទីពឹងបុគ្គលណាមានសេចក្តីល្អច្រើនបុគ្គលនឹងឯងគឺជួបផលល្អច្រើនកន្លែងនឹងឯងទីពឹងទៅនឹងអញ្ចឹងគឺថាញាតិញោមពុទ្ធបរិស័ទបងប្អូនកូនចៅប្រុសស្រីហ្នឹងគឺយើងមកស្ដាប់ធម៌អញ្ចឹងបានយើងមានបញ្ញាដល់ទៅពេលយើងមានបញ្ញាទៅយើងរស់នៅក្នុងក្រុមគ្រួសារយើងគឺថាបាននៅសេចក្តីសុខយើងអត់មានវិវាទគ្នាទេយើងដឹងថាការមិនបៀតបៀនគ្នាការមិនវិវាទគ្នានិងការមិនទាស់ទែងគ្នានឹងឯងគឺនាំមកនៅសេចក្តីសុខហ្នឹងគឺដោយសារយើងមានបញ្ញាចេះអធ្យាស្រ័យអត់ឱនឲ្យគ្នាទៅវិញទៅមកហ្នឹងក្រុមគ្រួសារភរិយាស្វាមីបងប្អូនហ្នឹងគឺមានសេចក្តីសុខហើយអារឿងយើងដែលរស់នៅជាមួយគ្នាមិនបានសុខណាយើងចេះទៅវិវាទឆ្លោះតោះតែងគ្នាហ្នឹងមកពីយើងអត់ចេះអធ្យាស្រ័យឲ្យគ្នាទេតើមកពីយើងអត់ចេះយោគយល់ឲ្យគ្នាទេតើហើយយើងទៅសុំអីសុំអ្នកណាមកធ្វើឲ្យយើងរស់នៅចុះត្រូវសំរងគ្នាណាយើងទៅរោមុនអាគមអោមអាមេណាបើចិត្តយើងអាក្រក់ដាក់គ្នាអញ្ចឹងមុនអាគមហ្នឹងវាចូលមកមិនចោះទេដាប់តនទេណាហីទៅសុំចាបល័យបន្តិចមកធ្វើម៉េចកុំឲ្យខ្ញុំឆ្លោះគ្នាជាមួយប្តីប្រពន្ធបល័យនៅតែបល័យបើចិត្តយើងវល់ប្រកាន់គ្នារឿងអីមិនឆ្លោះគ្នាយល់ទេអញ្ចឹងអាការឆ្លោះគ្នាហ្នឹងមកពីអីមកពីចិត្តយើងមិនចេះអធ្យាស្រ័យឲ្យគ្នាមិនចេះអត់ឱនឲ្យគ្នាមិនឃើញថាជីវិតរបស់យើងយូរឬឆាប់គង់តែបែកគ្នាដោយសេចក្តីស្លាប់តើណានឹងអញ្ចឹងដល់ទៅពេលយើងពិចារណាដល់កន្លែងហ្នឹងយើងរស់នៅឲ្យបានសេចក្តីសុខជាមួយគ្នាមុនយើងលះលោកនេះមុននឹងយើងលាគ្នាទៅយើងរស់នៅដោយសេចក្តីសុខអញ្ចឹងទៅអញ្ចឹងយល់ដែរអញ្ចឹងនឹងឲ្យមានបញ្ញាប៉ុណ្ណឹងរស់បានសុខអត់នឹងហើយមានបញ្ញាប៉ុណ្ណឹងគឺរស់បានសុខហើយអត់ឃ្លានមានស៊ីក្រីក្រកំសត់ទុរគតប៉ុណ្ណាចាប់ដៃគ្នារស់ស៊ីទៅមានអ្នកណាកើតឡើងមកយកទ្រព្យមកមែនទេហ្នឹងហើយមានតិចបរិភោគតិចទៅមានច្រើនឆ្ងាញ់តិចទៅមិនអញ្ចឹងអាហ្នឹងគឺយើងបានសុខបាត់ហើយទេអាហ្នឹងគឺដោយសារយើងមានបញ្ញាក្នុងធัวនឹងឯងវាសំខាន់មិនមែនថាតលតែយើងមានទ្រព្យច្រើនមិនបានសុខទេខ្វះអីអ្នកមានទ្រព្យមកសន្ធឹកហើយទឹកភ្នែកជូតក្បាលជង្គង់នោះមែនអត់ណានឹងសំខាន់គឺយើងមានបញ្ញាបានសុខ
នឹងមានការអត់ឱនមានការយោគយល់មានការចេះអនុគ្រោះគ្នាទៅវិញទៅមកគឺថាទោះបីទៅថាបាយជាមួយទឹកត្រីហ្នឹងក៏វាបានសុខដែរវាសំខាន់យើងវាសុខក្នុងចិត្តហ្នឹងទៅហើយទៀតហ្នឹងហើយតែសុខហើយវាចម្រើនហើយណាចម្រើនដោយភោគៈសម្បត្តិចម្រើនដោយសេចក្តីសុខចម្រើនដោយញាតហ្នឹងឯងអញ្ចឹងគឺថាពុទ្ធបរិស័ទអាស្រ័យធัวព្រះសម្មាសម្ពុទ្ធនឹងឯងដែលយើងរស់នៅបានសេចក្តីសុខកសាងនៅក្រុមគ្រួសារភរិយាស្វាមីបងប្អូនកូនចៅនឹងឲ្យនៅក្រោមម្លប់ព្រះធัวរបស់ព្រះសម្មាសម្ពុទ្ធនៅក្រោមម្លប់ពោធិញ្ញាណរបស់ព្រះអង្គណាហើយយើងចាប់ដៃគ្នារស់ស៊ីទៅក្នុងការដែលយើងមានធัวអនុគ្រោះដល់គ្នាទៅវិញទៅមកអានឹងជីវិតយើងសុខបាត់ហើយមនុស្សមានអីសុខជាងនឹងទៀតដែលរស់នៅអត់ឆ្លោះគ្នាមិនអញ្ចឹងទេណាហ្នឹងអានឹងគឺដោយសារមានបញ្ញាអញ្ចឹងឯងទៀតអញ្ចឹងគឺថាទន្ទឹមគ្នានឹងការដែលយើងរស់ហើយស្វែងរកទ្រព្យបានទាំងទ្រព្យតែកុំភ្លេចស្វែងរកបញ្ញាផងបើយើងមានតែទ្រព្យខ្វះបញ្ញាទេយើងប្រកបជាមិនអាចរស់នៅបានសុខជាមួយគ្នាឡើយយល់ទេជួនកាលអាទ្រព្យហ្នឹងវាធ្វើឲ្យយើងបែកគ្នាក៏បានដែរដោយសារទ្រព្យហ្នឹងអញ្ចឹងវាត្រូវមានបញ្ញាដើម្បីគ្រប់គ្រងទ្រព្យហ្នឹងទៀតហើយបញ្ញាហ្នឹងគឺមិនមែនជាបញ្ញាធម្មតាទេគឺជាបញ្ញាដែលយើងបានពីការស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធនេះឯងដែលធ្វើឲ្យយើងមានការអត់ឱនមានការអនុគ្រោះសង្គ្រោះគ្នាសពគ្រប់បែបយ៉ាងហ្នឹងណាអញ្ចឹងពធម៌យើងសន្ទនានៅក្នុងរាត្រីថ្ងៃឧបោសថហ្នឹងក៏2នាទីណាប្រហែលនឹងចាស់ហើយបងអបាសក់រុក្ខាជ្រះថ្លាចូលរួមប្រមាណឲ្យ5នាទីចុះ2នាទីខ្លី5នាទីទៅចាំចប់ទេណាសូមអនុមោទនី